លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានស្ដីបន្ទោសទៅលើពលរដ្ឋចំពោះការប្រើប្រាស់បន្លែមានសារធាតុគីមីប៉ុន្តែលោកប្រាប់ទៅពលរដ្ឋកុំឲ្យបន្ទោសលើរដ្ឋាភិបាលចំពោះការនាំចូលបន្លែផ្ទុកទៅដោយសារធាតុគីមីក្នុងពិធីសម្ពោធសន្តាគារមួយនៅឯខេត្តសៀមរាបនាព្រឹកថ្ងៃនេះលោកហ៊ុនសែនបានថ្លែងថាកន្លងមកពលរដ្ឋតែងតែស្ដីបន្ទោសរដ្ឋាភិបាលពីការមិនយកចិត្តទុកដាក់ពិនិត្យមើលបន្លែផ្លែឈើមានសារធាតុគីមីដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពពលរដ្ឋប៉ុន្តែលោកថាបញ្ហានេះមិនមែនមកពីរដ្ឋាភិបាលនោះទេខ្ញុំសូមប្រាំផ្ញើត្រឡប់ទៅវិញថាសូមមេត្តាកុំទិញនៅអ្វីដែលមានជាតិគីមីទៅវាជាប់បាត់ទៅហើយវានៅត្រង់កន្លែងហ្នឹងណាដោយសារតែយើងសម្រុកទៅទិញអាគីមីហ្នឹងដូច្នេះវាគេតែលក់តទៅទៀតហើយព្រោះឲ្យមកចោតតែរដ្ឋាភិបាលហើយចុះខ្លួនឯងអ្នកទទួលទានហ្នឹងមិនក៏មិនមើលផងព្រោះចិត្តតែចោតរដ្ឋាភិបាលថាទុកឲ្យអ្នកនោះផលិតដោយដាក់ជីគីមីច្រើនឬមានការនាំចូលបន្លែផ្កាដោយមានគីមីច្រើនចុះបើយើងអ្នកទៅទិញកុំទៅទិញទៅវាមានម៉េចអាហ្នឹងមិនមែនរបស់យើងយកទៅចែកទេណាពីអូឌីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណបានទេដោយទូរស័ព្ទចូលគ្មានអ្នកទទួលអតីតប្រធានអង្គការកសិកម្មសេដាក់លោកបណ្ឌិតយ៉ងសាំងកូម៉ាយល់ថាបញ្ហានេះជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលហើយរដ្ឋាភិបាលមិនត្រូវបន្ទោសប្រជាពលរដ្ឋនោះទេគាត់ត្រូវតែទទួលថាក្រសួងឬក៏មន្ត្រីជំនាញរបស់គាត់ដែរណាផ្នែកមួយនៃការទទួលត្រូវរដ្ឋាភិបាលដែរក្នុងការដឹកនាំជាមួយឲ្យកសិករចេះដាំចេះផលិតបន្លែដោយសុវត្ថិភាពដើម្បីយកមកលក់ទីផ្សារទីទីអាចធ្វើការត្រួតពិនិត្យដើម្បីកុំឲ្យមានផលិតផលដែលមានទុកជាតិគីមីច្រើនហើយវាចរាចរលើទីផ្សារអញ្ចឹងអ្នកជំនាញកសិកម្មរូបនេះបានអំពាវនាវទៅរដ្ឋាភិបាលឲ្យជួយដោះស្រាយបញ្ហានេះដោយដាក់មន្ត្រីជំនាញផ្នែកកសិកម្មចុះទៅអប់រំប្រជាពលរដ្ឋអំពីការផលិតបន្លែដោយមិនឲ្យប្រើសារធាតុគីមីនិងត្រូវត្រួតពិនិត្យឲ្យបានតឹងរឹងលើបន្លែដែលនាំចូលពីប្រទេសជិតខាងមកលក់នៅកម្ពុជាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឲ្យដឹងការពីថ្ងៃទី27ខែកញ្ញាថាកម្ពុជាបានចំណាយថវិកាជាង200លានដុល្លារសម្រាប់នាំចូលបន្លែពីបរទេសដើម្បីយកមកផ្គត់ផ្គង់តម្រូវការក្នុងស្រុកដោយបន្លែភាគច្រើននាំចូលពីប្រទេសវៀតណាមបើតាមរបាយការណ៍អង្គការ USAID របស់អាមេរិកបានបង្ហាញថាពលរដ្ឋកម្ពុជាជាង 70% កំពុងប្រកបរបរកសិកម្មប៉ុន្តែកសិករអាចដាំបន្លែបានតែ 1/3 នៃតម្រូវការទីផ្សារដោយសារបញ្ហាផ្សេងៗអង្គការសុខភាពពិភពលោកបានលើកឡើងនៅក្នុងរបាយការណ៍សុវត្ថិភាពចំណីអាហារថាចំណីអាហារផ្ទុកទៅដោយសារធាតុពុលប្រកបដោយគ្រោះថ្នាក់ដូចជាមេរោគបាក់តេរីប៉ារ៉ាស៊ីតសារធាតុគីមីបង្កនូវជំងឺជាង200ប្រភេទរាប់ចាប់តាំងរាករូសរហូតដល់ជំងឺមហារីករបាយការណ៍អង្គការសុខភាពពិភពលោកកាលពីឆ្នាំ2015បានឲ្យដឹងថាប្រជាជនប្រហែល600លាននាក់ឬម្នាក់ក្នុងចំណោម10នាក់នៅលើពិភពលោកបានធ្លាក់ខ្លួនឈឺបន្ទាប់ពីបរិភោគចំណីអាហារផ្ទុកទៅដោយសារធាតុពុលរបាយការណ៍ WHO បានឲ្យដឹងទៀតថាមនុស្សយ៉ាងហោចណាស់420,000នាក់បានស្លាប់ជារៀងរាល់ឆ្នាំនៅក្នុងចំណោមពលរដ្ឋពលចំណីអាហារប្រហែល600លាននាក់ខ្ញុំខណ្ឌលក្ខណា VOD ភ្នំពេញ